បរណៈតាងលើកទៅពុទ្ធលើកនេះកំតោកម្មចង់ច្បិចឲ្យឃើញឲ្យគេឃើញរឿងយូរនេះបាទហើយណាទៅនៅពេលហ្នឹងមកអនមកមកជុំថាជុំថាអញគិតកាមើលថាអូអញថាឈប់នេះសោះណោអោអោមកផតក្រោយណាមកបាក់ដល់មកមកផ្លាច់នេះនំនេះតែមិនតរងមកមក